អ្នកគិលានុបដ្ឋាយិកាគោរពមនុស្សចំនួន2អ្នកបានស្លាប់ក្រោយរងជួយដីកម្រិត6កដកសញ្ញា4រីកទ័រអង្គរុនភីខាំងជើងរដ្ឋកាលីហ្វ័រញ៉ានេះបើយោងតាមការចាប់ខ្សែដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី21ខែធ្នូឆ្នាំ2022 មនុស្ស២នាក់ត្រូវបានការថាស្លាប់ក្រោយហេតុការណ៍រំជួយដីកម្រិត6កណ្ដដស្ញា4រិកទ័រដែលបានវាយប្រហារតំបន់ឆ្នេរភៀកខឹងជើងនៃរដ្ឋខាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅព្រឹកព្រលឹមថ្ងៃអង្គារសប្តាហ៍នេះម៉ោងនៅអាមេរិកដោយបំផ្លាញផ្ទះសម្បែងផ្លូវថ្នល់ប្រព័ន្ធទឹកនិងធ្វើឲ្យមនុស្សរាប់ពាន់នាក់គ្មានអគិសនីប្រប្រះនេះបើយោងតាមការចុះផ្សាយដេទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃពុធទី21ខែធ្នូឆ្នាំ2022ការិយាល័យប៉ូលីសក្នុងតំបន់បានដឹងថាយ៉ាងហោចណាស់មនុស្ស11នាក់រងរបួសហើយ២នាក់ផ្សេងទៀតបាន បានឆ្ល답ពីការសង្គ្រោះបន្ទាន់ផ្នែកវិទ្យាសាស្ត្រចំណុចកណ្ដាលនៃការរមជួយដីស្ថិតនៅចម្ងាយប្រហែល350គីឡូម៉ែត្រ phía ខាងជើងនៃទីក្រុង San Francisco ហៅថាតំបន់ Humble Country ដែលជាតំបន់ជនបទដ៏ធំទូលាយនិងត្រូវបានកេះស្កាត់ថាជាទីតាំងឧស្សាហកម្មនិងកសិកម្មទឹកដោះគោ ក៏បញ្ជាក់ថា Hambok Country ជាតំបន់រមជួយដីសកម្មបាទទៅបីជាការរមជួយដីចំក្រោយនេះហាក់ដូចជាបង្កអំមានការរំខានច្រើនជាងតំបន់ផ្សេងទៀតក្នុងប្រមាណឆ្នាំថ្មីថ្មីនេះក៏ដល់